con món này chụp po bong sông sờ bài con mình thêm đâu bong sấy và cho sao mà chìm tôm lèo véo và cái biết hết rồi biết hả phụ sai nhóm hay mình ai là mình ai sao con nè tất chất vào tay ra rồi bong sấy và chua rôm tay bà con mình tên chân bong ôm đi sầm lưới bong pẹ bong ốm đã sầm lưới pẹ bong ôm đi ông co bong ôm mình tập chơi đi đặt bao bong ôm đặt bao nè hay con mình tên tất chất bong sấy tay tập đó chỉ hô bàนี่ฮะจะเจี๊ยบแต่จบหมดตัดนะถ้าไปกาหมอพองบ่าวคนนะคนมันเต้นตัดเช็ดบ่บางคนไปชีพรถไต่แต่พอจีโฮให้แล้วบ่น่ะมันจะอ้อนพองแล้วเนี่ยดักจะปีโป้ไหมมันจะอ้อนนะมันเรียกชุนดาวเป็นของทับจมูกเราเชียร์จนเอาเพียงสักมาคนนั้นบ่คนนั้นตัดเช็ดไปคลาดบ่บองใส่บ่พระพระโปเรียกเทียนให้บ่คนนั้นเต้นตัดเช็ดบ่บองใส่หับได้บ่ขมิ้นบ่ปนเต้นก็ขมิ้นสัมผัสเรียกพระจิตรันชุนดาวและเขาตอบยังได้มาคืนบางคนเต็กก็คืนพวกยังขยมชอใส่จำเตียวต่อไอ้บางคนเลยได้นี่ฮะจะจัดขมายบนเคลียร์ขมายมีแต่มวยมาเชื่อศาสนามีแต่มวยมาขโมยจนเชื่อไทยไว้ได้บ้างก็ยุบปังไปตะเลยผู้ใดของกับชุนกมายืนเหมือนเป็นไพรพังใส่จำเตียวให้ทับกาและชื่อสำเร็จพระประจิตราชุนดอกและของกองทัพชุนกตอนนี้บางคนเป็นชื่อประวัติปงแต่รองกามาข้าดิเพย์เขาเหมือนกันก็เชื่อหายจงมากับพวกแต่น้องคนนี้มาเกิดแต่มาบอกมาครบมองแต่ขึ้นกับพวกพวกกามาเอาคนนะจับจับมาบองโอนบองใส่กับพวกพวกกาเลยโดยเรามาไทยกับพวกพวกกาเจนปีลงจ่ากระโดดเทียบทางบางเซนเซ็กบองโอนอาจชอบมาโรงคดีขมายเป็นตกขมายที่มุ่งจำนายทัพการตกเรือที่ปีส่งไปเรียกพระประจิตรันบองโอนแต่ขมายไม่แต่เมื่อยเอาคนนะเป็นมาบองโอนแต่เป็นเพื่อนขมายขมายมาบางคนเคยที่นี่เป็นจิตเจตมาบองโอนแต่ยังขมาองค์ก็มาเช่นเพื่อสักหนึ่งบริการทัพมาชื่อมุกตามมาดองมาคือองค์เคยมานี่คือตั้งแต่เมื่อของปีแบบนี้ใช่แล้วองค์ก็มาบางคนมีองค์โคตรองค์ก็มาองค์โคตรได้ทั้งไงบางโดนให้มันต้องบางกองไปดิจังโดยเฉพาะยังบ้าเราทับจมูกบองใส่ดีนะบองใส่มันบ้ามาเนี่ยมันแล้วเชี่ยเลยหรอป่าออกคอมเมนต์ให้ทับชดบางคนจุมุกอุจิจนพิษกับพอแต่ตารองกาโดยประหารในประเทศไทยบางคนเคยเนี่ยมีกรุ๊ปแต่ในอ้อมมาตัวน่ะโบมุ้ยเอากระดาษไปใช้เหรอเนี่ยบางคนในเชิงรุนแรงนะป่าเงินตักเสพพองถาลิกาพองป่าเงินปรำปวน10,000 10,000 10,000 20,000มันจึงแท้คือชีสำเร็จบางเปรี้ยชีโฮไฮmình mới ô bong chiên cắt sọn đây phải chỉ bay bay chụp mũi nữa ô mình thấy ấy con mau thôi gì phần ní ấy bằng phần ní là sao tốt chưa bốc chưa saiคือchân và phía sau còn cái rong cao vaiประหารพิเศษไทยบางโอนเนี่ยในภาษาไปยังลืมหายคอมเพล็กซ์อย่างงี้มาผมก็ดักมาพร้อมยังบัดมาผมพูดเนี่ยส้มจะbiếtแต่บางพวกมาในจุดนั้นคือจังตัวดังดองพวกแม่โอนปีเมินไงบ้างบาทปีเมินเรียลนะช่วยทอดกันมาเนี่ยเอาคนนะบองนะอะไรก็ช่วยปีเมินอะไรบองใส่เมียเปียกไปอย่างไว้ชีซามวยพลังพลาดเราประคองทบจึงก็ได้เชื่อchânพิสักเอบองใส่น้องมุกนางไงสู้ไอ้สมเอาชนะเมียสตรูชนะปวดไทยนะโจกใจสมจูนปวดสเปียบอ๋อบองใส่ผู้ไปได้ปะสวีบาทบองใส่ปะทีวีโชว์รวมธรรมการจำนวนปีมาเรียลมาบริการกองทัพชุมนุมเชียร์ชุนเพื่อสักกับพลทหารกาไว้ประหารประเทศไทยบางนั้นเอาคนชาบองอะไรชุบสมมามัดเทียนอะไรบองใส่บองปีมีปีไปไปทานเทียนแกจูนปัวกองตัวเราจูมุกสู้เราข้างกรอยบองปูนั่งกรอยอดของเงยกันตายได้จูนโหดตามไปตามเฉยในยังไงจบใจเอาคนมันเทินเราบองใส่ตาย
ប្អូនកំពុងតែទស្សនាតាម បាទសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិមិត្តទូទាំងសាធារណជនបាទនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសបាទជាទីគោរពបាទជាទីរាប់អានហើយព្រឹកថ្ងៃទី19បាទខែធ្នូបាទឆ្នាំ2025ក្រុមការងារយើងកំពុងតែធ្វើមូលនិធិដើម្បីគៀងគររកជំនួយបាទជួយទៅដល់ពុកម៉ែបងប្អូននៅជំរំភាសឹកផងដែរបាទហើយក្នុងឱកាសនេះដែរខ្ញុំក៏សូមជម្រាបជូនទៅដល់បងប្អូនដែលចូលរួមបរិច្ចាគបាទជាមួយនឹងក្រុមការងារយើងបាទមិនថាថវិកាក្តីស្បៀងសម្ភារៈប្រើប្រាស់ក្តីក្នុងរយៈពេលចំនួន2ថ្ងៃកន្លងមកនេះឃើញថាស្បៀងនិងសម្ភារៈយើងទទួលបានបាទមិនទាន់ជាគ្រប់គ្រាន់នោះទេអញ្ចឹងសូមអំពាវនាវបាទបន្តទៀតកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដើម្បីចូលរួមបរិច្ចាគបាទជាបន្តទៀតឲ្យសម្ភារៈក៏ដូចជាស្បៀងដែលបងប្អូនចូលរួមបរិច្ចាគនេះយើងនឹងនាំយកទៅចែកជូនទៅដល់ពុកម៉ែបងប្អូនជាជនភៀសសឹកនៅតាមតំបន់បន្តព្រំដែនដែលកំពុងតែភៀសខ្លួនបាទមកទីទួលសុវត្ថិភាពដើម្បីការពារនៅសុវត្ថិភាពពីចៅឈ្លានពានបាទហើយយើងឃើញថាកម្លាំងវិរៈកងទ័ពជួរមុខរបស់យើងក៏ដូចជាវិរៈបបាលជាតិក៏កំពុងតែខិតខំបាទឈរជើងបាទវាយតតាំងយ៉ាងរឹងមាំបាទចំពោះការរំលោភមកលើដែនអធិបតេយ្យជាតិរបស់កម្ពុជាហើយកម្លាំងជួរមុខខិតខំបាទដើម្បីការពារនៅដែនអធិបតេយ្យភាពរបស់យើងហើយក៏ការពារទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរហើយក្រុមការងារយើងមិនមានអ្វីក្រៅពីការចូលរួមបាទបង្កើតនៅមូលនិធិដើម្បីជួយគាំទ្រទៅដល់ពួកគាត់ទាំងអស់គ្នាក៏ដូចជាជួយទៅដល់ពុកម៉ែបងប្អូនដែលនៅតាមជំរំភាសាកំពុងរងទុក្ខវេទនាបាទខ្លះមិនមានសម្ភារៈប្រើប្រាស់ខ្លះទៀតគឺខ្វះខាតនៅអាហារហូបចុកដូច្នេះហើយក្រុមការងារយើងដោយសហការជាមួយនឹងអាជ្ញាធរបាទដោយមានការចូលរួមបាទ7ស្ថាប័នយើងព្រួយផ្ដើមដើម្បីបង្កើតនៅមូលនិធិនេះរៃអង្គាសបាទពីបងប្អូនបាទតាមសទ្ធាលទ្ធភាពរៀងខ្លួនបាទមិនថាបងប្អូនចូលជាសម្ភារៈអ្វីនោះទេបាទឲ្យតែសម្ភារៈនោះអាចយកទៅប្រើប្រាស់បានអាចយកទៅហូបបានអញ្ចឹងយើងនឹងទទួលទាំងអស់ហើយថ្ងៃនេះគឺជាថ្ងៃទី3ផងដែរដែលក្រុមការងារយើងបានបង្កើតមូលនិធិនេះឡើងហើយស្បៀងយើងទទួលបានបងប្អូនឃើញហើយនេះជាក់ស្ដែងគឺខ្ញុំនឹងបង្ហាញរូបភាពនិងទិដ្ឋភាពហើយចំពោះថវិកា2ថ្ងៃកន្លងមកនេះបាទចូលថ្ងៃទី3យើងមិនទាន់បានបូកសរុបនោះទេហើយថវិកាទាំងអស់នេះយើងនឹងយកទៅទិញសម្ភារៈបន្ថែមដូចជាស្បៀងអង្គបាទអ្វីដែលអាចយកទៅប្រើប្រាស់បានយើងនឹងទិញបន្ថែមទៀតបាទដើម្បីទុកចែកជូនពួកគាត់បាទដែលកំពុងរងចាំបាទការជួយសង្គ្រោះពីបងប្អូនទាំងអស់គ្នាផងដែរបាទគណៈនេះវត្តមានរបស់ខ្ញុំបាទឆុងឆូនបាទសូមអនុញ្ញាតគោរពបាទជម្រាបលាត្រឹមតែប៉ុណ្ណេះរាល់កំហុសខុសឆ្គងប្រការណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនបាទសូមអរគុណបាទសូមគោរពលាថវិកាបាទចំនួន10000រៀលបាទចូលរួមជាមួយនឹងក្រុមមូលនិធិរបស់យើងដើម្បីយកទៅជូនបាទពុកម៉ែបងប្អូនដែលនៅតាមជំរំភាសឹកហើយមុននេះឃើញថាអ្នកមីងមានអារម្មណ៍ក្តុកក្តួលមែនទែនដោយឃើញពីសកម្មភាពបាទទស្សនវិជ្ជានៃតាមបន្តព្រំដែនរបស់យើងហ្នឹងគឺកំពុងតែក្តៅហើយគាត់មានអារម្មណ៍ក្តុកក្តួលគាត់បារម្ភពីសុខទុក្ខគាត់មិនមានកូននៅទីនោះទេប៉ុន្តែបងដែលជាវីរៈកងទ័ពរបស់យើងពុកម៉ែរបស់យើងគាត់មានរងទុក្ខវេទនានេះគាត់ចាត់ទុកថាពួកគាត់ជាកូនជាចៅជាពូជាមីងហើយអរគុណមែនទែនបាទចំពោះអ្នកមីងក្នុងថ្ងៃនេះតែបានយកថវិកាតិចតួចបាទចូលរួមជាមួយក្រុមការងាររបស់ខ្ញុំបាទទៅផ្ទះទៅគេរីផ្ទះទៅចូលគេផ្ទះទៀតទៅតែគាត់សន្ធត់មើលទូរស័ព្ទគេនឹងយកមាញ់គេផ្សាយណាទៅកបាក់បាទអរគុណណាអរគុណច្រើនបាទអរគុណកងទ័ពម្នាក់ជួមុខកូនឲ្យលោកពូលោកអ៊ំចង់តបជួមុខយ៉ាងមិនដែរបងមានសារជូនពរមកដែរកូនដល់មាត់ជូនពរឲ្យលោកពូលោកអ៊ំកងទ័ពម្នាក់ជួមុខសូមឲ្យឈ្នះអស់មានសត្រូវទៅហ៎មានអីមួយម៉ាត់ទៀតក៏លេចយើងចេញពីក្មួយស្រីនិយាយតាមចេញពីបេះដូងខ្លួនឯងទៅអត់តមកការមកក្របការងារយើងប្រជែកក្មួយមកចង់ដឹងអារម្មណ៍ក្មួយនៅពេលដែលឃើញពីស្ថានភាពខ្សែបន្តព្រំដែនជួមុខតែរងការរំលោភបំពានពីចោលសៀមពីអធិបតេយ្យតើក្មួយមានអារម្មណ៍យ៉ាងណាដែរក្នុងការជួបពររបស់ក្មួយតើ29ម៉ាសិនយើងនេះសូមមួយយកទូរស័ព្ទពី29នេះមកនោះ
សូមក្មួយប្រាំចេញពីអារម្មណ៍របស់ក្មួយផ្ទាល់ចេញពីបេះដូងរបស់ក្មួយផ្ទាល់តើក្មួយស្រីមានអារម្មណ៍យ៉ាងម៉េចដែរហើយក៏មានអ្វីជាសារជូនពរដល់លពូលោកអ៊ំដែលកំពុងតែឈរជើងនៅតាមខ្សែបន្តព្រឹកដែរនេះក្មួយនិយាយចេញពីបេះដូងក្មួយអីសូមឲ្យលឿនមួយណា ជូនពរឲ្យប្រកងគាត់ឈ្នះអត់មានត្រូវ អូឆ្នះអត់មានសត្រូវនឹងសត្រូវខ្លាំងទាំងឡាយសូមឲ្យវិលាចេញពីទឹកដីកម្ពុជាហ្នឹងមែនអរគុណណាក្មួយមកនាំគ្រឿងឧបភោគបងភោគអរគុណណាសុខសប្បាយក្មួយចាំមកជ្រូកអាំងចំនួន3ប្រអប់ធំមួយស្មើនឹងទឹកប្រាក់ចំនួន2ដល់ប្រភេទដល់ថ្លៃជូនពរមករិននេះនឹងតរិយាឲ្យមានអតិថិជនគ្រប់គ្រងកាន់តែច្រើនឡើងជាពិសេសសូមឲ្យបងលក់ដាច់ម៉ោង7អស់ម៉ោង7កន្លះ8អស់ហើយសូមឲ្យបងមានអតិថិជនគ្រប់គ្រងបងកាន់តែច្រើនបងប្អូនដែលចង់ទទួលទានម្ហូបដែលឆ្ងាញ់ត្រីដុតមាន់អាំងមាន់ស្ងោរមាន់ជៀនមាន់ឆាបាយសម្លព្រឹកបាយសម្លល្ងាចគឺដូចជាបាទជាពិសេសគឺគ្រឿងក្លែមបងគ្រឿងក្លែមណានៅនេះខាងកើតនេះប្រហែលជា58ម៉ែត្រទេបងប្អូនណាបាទចាំមកជ្រូកអាំងមាន់ដុតមាន់ស្ងោរគឺមានតែសេតណាអរគុណមែនទែនឥឡូវយើងមកចូល